គឺអំពីចំណាត់ការរបស់មន្ត្រីជលផលហើយនឹងនគរបាលនៅក្នុងខេត្តកំពង់ឆ្នាំងក្រោយពីមានការឃាត់ចាប់នៅរថយន្តដឹកកូនលៀសបាទខុសច្បាប់នៅកំពង់ឆ្នាំងនេះរឿងលៀសហ្នឹងគឺថាដូចជាមានបញ្ហាច្រើនមែនជារឿងថ្មីទេជារឿងចាស់ជារឿងច្រើនហើយហើយបាត់ល្មើសជលផលផ្សេងៗក៏ខាងមន្ត្រីជលផលបានបង្ក្រាបបានជាបន្តបន្ទាប់ឈ្មោះខលខូចក៏នៅតែបង្សងំលាក់ខ្លួនសងំប្រព្រឹត្តបាត់ល្មើសក្នុងការដឹកជញ្ជូនណានៅផលផ្សេងៗពីវិស័យកសិកម្មហ្នឹងឥឡូវនេះអ្វីដែលទទួលបានពីក្រមការងារដែលទទួលបានព័ត៌មានថ្មីសម្រាប់ថ្ងៃទី24ខែកក្កដាឆ្នាំ2024នេះគឺជនសង្ស័យនឹងរថយន្តដឹកលៀសខុសច្បាប់ដែលត្រូវបានឃាត់នោះគឺត្រូវបានរដ្ឋបាលជលផលកំពង់ឆ្នាំងធ្វើការពិន័យហើយហើយនៅពេលដែលពិន័យនេះរួចរាល់នីតិវិធីបន្តគឺនឹងប្រគល់ទៅឲ្យនគរបាលចរាចរណ៍នៃខេត្តកំពង់ឆ្នាំងដើម្បីបន្តនីតិវិធីពីព្រោះថាពាក់ព័ន្ធទៅនឹងបទល្មើសជលផលជលផលគាត់ពិន័យតាមច្បាប់ជលផលរថយន្តដែលដឹកបទល្មើសគឺបានក្លែងឯកសារក្លែងបន្លំដោយយកផ្លាកលេខខ្លែងខ្លាយហ្នឹងយកមកបើកធ្វើចរាចរដឹកបាត់ល្មើសនៅលើដងផ្លូវអញ្ចឹងឥឡូវនីតិវិធីមាន2ទី1គឺខាងជលផលលោកនឹងពិន័យតាមច្បាប់ជលផលក្រោយពីពិន័យរួចបកគលឲ្យនគរបាលចរាចរដើម្បីអនុវត្តនីតិវិធីលើរថយន្តតែម្ដងរថយន្តម្ដងទៀតបាទអញ្ចឹងនេះគឺជាអ្វីដែលទទួលបានថ្មីតាមការបញ្ជាក់ពីលោកងិនហ៊ុនដែលជាប្រធានមន្ត្រីកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តកំពង់ឆ្នាំងដែលលោកបានផ្ដល់ព័ត៌មានឲ្យ BTV បានដឹងនៅថ្ងៃទី24ខែកក្កដាឆ្នាំ2024នេះលោកងិនហ៊ុនប្រធានមន្ត្រីកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តកំពង់ឆ្នាំងលោកបានបញ្ជាក់ថាជនសង្ស័យនឹងរថយន្តដឹកកូនលៀសខុសច្បាប់ដែលឃាត់បាននោះគឺត្រូវបានខាងជលផលពិន័យរួចហើយដោយខាងសមត្ថកិច្ចជលផលបានរកឃើញថារថយន្តដឹកលៀសនេះបានដឹកកូនលៀសខុសច្បាប់2លើកក្រោយពីពិន័យតាមច្បាប់ស្តីពីជលផលរួចមន្ត្រីរបស់លោកនឹងប្រគល់រថយន្តនឹងជនល្មើសនេះទៅឲ្យនគរបាលចរាចរណ៍ខេត្តកំពង់ឆ្នាំងម្ដងទៀតបាទវិញម្ដងដើម្បីបន្តនីតិវិធីពាក់ព័ន្ធទៅនឹងការប្រើឯកសារខ្លែងបន្លំប្រើឯកសារខ្លែងបន្លំគឺចង់សម្ដៅទៅលើផ្លាកលេខរថយន្តហើយជាមួយគ្នានេះក្រុមការងារក៏បានទំនាក់ទំនងបន្តទៅកាន់នគរបាលនៃខេត្តកំពង់ឆ្នាំងគឺលោកឧត្តមសេនីយ៍ត្រីពីងពៅជាស្នងការរងទទួលផែនការងារស្ដាប់ធ្នាប់ចរាចរណ៍នៃស្នងការដ្ឋាននគរបាលខេត្តកំពង់ឆ្នាំងលោកក៏បានបញ្ជាក់មកវិញដែរនៅថ្ងៃទី24ខែកក្កដាឆ្នាំ2024នេះថាលោកគឺមិនបោះបង់ចោលករណីល្មើសឯកសារឬក៏ការក្លែងបន្លំនេះទេដោយលោករងចាំខាងមន្ទីរកសិកម្មខេត្តបញ្ជូនមកខាងនគរបាលលោកនឹងຈັດវិធានការភ្លាមព្រោះករណីនេះគឺពាក់ព័ន្ធទៅនឹងបទល្មើសក្លែងឯកសារសាធារណៈដែលត្រូវទទួលទោសក្នុងច្បាប់ចរាចរណ៍ផ្លូវគោកមាត្រា78និងទទួលទោសក្នុងបទល្មើសព្រហ្មទណ្ឌមាត្រា630ផងដែរសូមស្ដាប់ការបញ្ជាក់ពីឧត្តមសេនីយ៍ត្រីពីងពៅខាងជលផលគេឲ្យយើងគេថាអានោះមធ្យោបាយដាក់បទល្មើសលៀសគេថាបើឲ្យមកយើងវាបាត់ស្នប់មើលមិនចេះហៀងនិយាយចឹងតែយើងខាងយើងអត់បានធ្វើទេខាងស្រុកអូបាទបងតែសារជលផលគេតដើមយកយើងប្រគល់លៀសឲ្យគេតែអញ្ចឹងគេថាប្រគល់លៀសតែប្រគល់មធ្យោបាយដឹកជូនបាទអញ្ចឹងស្នប់រឿងហ្នឹងខាងចរាចរណ៍អត់បានធ្វើទេបងបាទនេះគឺជាការបញ្ជាក់ពីស្នងការរងទទួលផែនសម្រាប់ធ្នាប់ចរាចរណ៍អញ្ចឹងគឺខាងនគរបាលនឹងរងចាំទទួលនៅរថយន្តនេះដើម្បីយកមកចាត់ការជាមួយនឹងជនល្មើស
ដែលប្រើប្រាស់ផ្លាក់លេខខ្លាំងខ្លាយប៉ុន្តែនីតិវិធីឥឡូវនេះគឺដល់ដំណាក់កាលនៅក្នុងដំណាក់កាលជលផលសិនដើម្បីលោកពិន័យលោកបំពេញនីតិវិធីបែបបទនិងមធ្យោបាយដឹកជញ្ជូនហើយនេះនេះរូបភាពនេះរូបភាពនេះគឺក្រុមការងារបានចុះទៅផ្ទាល់នៅលើផ្ទៃទន្លេដើម្បីពិនិត្យមើលថាតើពិតជាមានបទល្មើសបាទរោគលៀសរោគអីនឹងដែរឬទេគឺពិតជាមានថាឧបករណ៍មួយចំនួនគឺប៉ះពាល់ទៅដល់ជីវៈចម្រុះផ្សេងផ្សេងនៅក្នុងទន្លេនៅក្នុងទឹកនិយាយឲ្យខ្លីថានៅក្នុងទឹកបាទហើយនឹងលៀសហ្នឹងឃើញទេទាំងទុកទាំងទុកហ្នឹងបាទអូសលៀសអូសអីចឹងណាប៉ិនអូសលៀសនេះគឺមិនមែនជាលក្ខណៈគ្រួសារលក្ខណៈប្រជានេសាទគាត់រធម្មតាទេគឺគាត់ប្រើឧបករណ៍ឧបករណ៍នេះបាទទាំងអាទួយអាធំមកទាំងអស់ហើយវាប៉ះពាល់ជីវៈចម្រុះមួយចំនួនបាទអញ្ចឹងហើយជាបទល្មើសមួយដែលខាងជលផលលោកបានព្យាយាមប្រឹងប្រែងនៅក្នុងការទប់ស្កាត់ប៉ុន្តែជនល្មើសក៏បានព្យាយាមប្រឹងប្រែងក្នុងការគិតពីការបង្ក្រាបនេះឃើញទាំងទុកទាំងទុកអញ្ចឹងបាទទាំងទុកទាំងទុកហើយកន្លែងខ្លះឬសូថាដូចជាថ្ងៃមុនទទួលបានព័ត៌មានពីកំពង់ឆ្នាំងដែរប៉ុន្តែចាំលំអិតពេលក្រោយទៀតនៅពេលដែលទទួលបានព័ត៌មានហ្នឹង 100% ហើយហើយច្បាស់ការហើយហើយបញ្ជាក់ពីជំនាញបន្ថែមទៀត BTV នឹងបង្ហាញជូនប៉ុន្តែនិយាយតែពីករណីនេះសិនគឺកាលពីថ្ងៃទី12ខែកក្កដាឆ្នាំ2024កន្លងទៅជនសង្ស័យនឹងរថយន្តដែលបានបង្ហាញនៅលើកញ្ចក់ទូរទស្សន៍នេះគឺត្រូវបានកម្លាំងចម្រុះចាប់បានហើយចាប់បានគឺបានរកឃើញថារថយន្តពាក់ស្លាកលេខភ្នំពេញ 3A5959 ម៉ាក Fuso ពណ៌ក្រហមផលិតឆ្នាំ1994តែពាក់ផ្លាកលេខផ្សេងផលិតឆ្នាំ2001គឺពាក់ផ្លាកលេខ 3A0591 ដែលផលិតឆ្នាំ2001ជាប្រភេទឡាន Hyundai មួយគ្រឿងផ្សេងទៀតអញ្ចឹងមានថាយកផ្លាកលេខផ្សេងយកមកពាក់លើរថយន្តផ្សេងដើម្បីដឹកបាត់ល្មើសហើយមួយទៀតគឺបានបាញ់ថ្នាំរថយន្តនេះបំភាន់ផ្នែកសមត្ថកិច្ចមានថាដូរពណ៌បាទហើយចូលទៅដឹកលៀសដែលជាករណីនេះត្រូវជាប់នៅក្នុងបាត់ល្មើសចរាចរណ៍ខ្លែងឯកសារសាធារណៈផងហើយក៏អាចថានឹងប្រឈមទៅនឹងការបញ្ជូនសំណុំរឿងនេះទៅស្ថាប័នតុលាការនេះអ្វីដែលពីកម្មវិធីទទួលបានហើយបើនិយាយពីច្បាប់វិញគឺនៅក្នុងច្បាប់ចរាចរណ៍ផ្លូវគោកគឺការខ្លែងឯកសារសាធារណៈនេះគឺមាត្រា78ប៉ុន្តែបើនិយាយពីក្នុងក្រមព្រំពំទានគឺចូលមាត្រា630ហើយអញ្ចឹងនេះគឺជាអ្វីដែលជាចំណាត់ការរបស់ជំនាញពាក់ព័ន្ធតាក់ទិនទៅនឹងការបង្ក្រាបនៅបទល្មើសដឹកលៀសខុសច្បាប់ហើយរកឃើញនៅមធ្យោបាយបដូរពណ៌រថយន្តបដូរផ្លាកលេខរថយន្តដើម្បីបំភាន់សមត្ថកិច្ចនៅក្នុងការជ្រើសរើសជាមធ្យោបាយក្នុងការដឹកជញ្ជូនបទល្មើសនោះអរគុណ